ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់បង្ហាញអ្នកទាំងគ្នាអំពីរបៀបធ្វើចាហួយទឹកផ្លែឈើងាយងាយមានរសជាតិឈ្ងុយឆ្ងាញ់ហើយយើងប្រើគ្រឿងផ្សំតែពីមុខប៉ុណ្ណោះចាសម្រាប់ម៉ាក់ម៉ាក់ដែលមានកូនតូចៗអាចសាកល្បងធ្វើបានណាគឺចាហួយនេះវាមានរសជាតិឈ្ងុយឆ្ងាញ់ហើយស្រួយធ្វើមែនតែនចឹងដើម្បីចង់ដឹងអំពីរបៀបធ្វើនឹងគ្រឿងផ្សំយើងមានអ្វីខ្លះយើងចូលរួមទស្សនាវីដេអូទាំងអស់គ្នាចាសជាដំបូងឡើយយើងមានទឹកផ្លែឈើចំនួន3រសជាតិគឺរសជាតិក្រូចរសជាតិប៉ោមនិងរសជាតិត្បាំងមីជូហើយទឹកផ្លែឈើដែលខ្ញុំប្រើក្នុងថ្ងៃនេះគឺជាទឹកផ្លែឈើសម្រាប់ក្មេងៗញ៉ាំហើយបើសិនបងប្អូនធ្វើសម្រាប់ញ៉ាំខ្លួនឯងអីយើងអាចជ្រើសយកទឹកផ្លែឈើប្រភេទណារសជាតិណាក៏បានដែរទៅតាមចំណង់ចំណូលចិត្តរបស់បងប្អូនចាសជាបន្តមកទៀតយើងធ្វើការកាត់គែមផ្នែកខាងលើនៃសម្បកទឹកផ្លែឈើយើងមូលហេតុដែលខ្ញុំធ្វើបែបនេះនៅពេលដែលយើងដាក់ classeទឹកផ្លែឈើរបស់យើងនឹងគឺខ្ញុំអត់ចាក់វាទៅក្នុងកូនកែវទេគឺខ្ញុំដាក់ classe វាត្រឡប់ទៅក្នុងសម្បកទឹកផ្លែឈើរបស់យើងវិញយើងធ្វើការកាត់វាបែបនឹងមកចា៎ឥឡូវយើងបានកាត់សម្បកគែមផ្នែកខាងលើទឹកផ្លែឈើយើងរួចហើយជាបន្តមកទៀតខ្ញុំនឹងធ្វើការបង្ហាញបងប្អូនទាំងអស់គ្នាអំពីរបៀបយើងលាយម្សៅចាហួយជាមួយនឹងទឹកផ្លែឈើសម្រាប់ម្សៅចាហួយដែលខ្ញុំប្រើក្នុងថ្ងៃនេះមួយកញ្ចប់គឺវាចំណុះ5ក្រាមដែលយើងប្រើជាមួយនឹងទឹកចំនួន250មីលីលីត្រហើយសម្រាប់ទឹកក្រូចដែលខ្ញុំប្រើនៅក្នុងថ្ងៃនេះដែរគឺក្នុងមួយដបរបស់វានឹងចំណុះចំនួន125មីលីលីត្រអញ្ចឹងក្នុងមួយកញ្ចប់គឺខ្ញុំលាយជាមួយនឹង2កូនដបទឹកផ្លែឈើរបស់យើងចានអញ្ចឹងជាបន្ទាប់មកទៀតយើងមានកូនចានគោមស្អាតមួយបន្ទាប់មកយើងយកទឹកផ្លែឈើដែលយើងបានកាត់សម្បកគែមខាងលើអំបាញ់មិញហ្នឹងយើងចាក់ចូលទៅក្នុងចាននោះហើយបន្ទាប់មកយើងធ្វើការលាយជាមួយនឹងម្សៅចាហួយសម្រាប់ម្សៅចាហួយនេះដែរគឺវាចំណុះ5ក្រាមអញ្ចឹងយើងលាយជាមួយនឹងទឹកផ្លែឈើរបស់យើងចំនួន125មីលីលីត្រហ្នឹងគឺខ្ញុំប្រើវាតែពាក់កណ្ដាលទេក្នុងមួយដបទឹកផ្លែឈើរបស់យើងហ្នឹងអញ្ចឹងយើងដាក់ម្សៅចាហួយរបស់យើងចំនួនពាក់កណ្ដាលហើយបន្ទាប់មកយើងធ្វើការកូរម្សៅចាហួយរបស់យើងនឹងឲ្យវារលាយសព្វល្អជាមួយនឹងទឹកផ្លែឈើរបស់យើងមកចា៎ហើយសម្រាប់រសជាតិក្រូចនិងរសជាតិប៉ោមគឺយើងធ្វើដូចគ្នាដែរក្នុងមួយកូនដបចំណុះ125មីលីលីត្រនឹងយើងលាយជាមួយនឹងម្សៅចាហួយចំនួន 2.5 ក្រាមឬក៏កន្លះកញ្ចប់ម្សៅចាហួយរបស់យើងចាសម្រាប់ទឹកផ្លែឈើនិងម្សៅចាហួយយើងនេះដែរបើសិនមកបងប្អូនដាក់ម្សៅចាហួយច្រើនពេកវានឹងអាចធ្វើចាហួយរបស់យើងរឹងអត់ឆ្ងាញ់ចាឥឡូវយើងបានលាយម្សៅចាហួយជាមួយនឹងទឹកផ្លែឈើរបស់យើងរួចហើយជាបន្ទាប់មកទៀតយើងយកទឹកផ្លែឈើដែលយើងបានលាយជាមួយម្សៅចាហួយហ្នឹងយើងយកទៅរំងាស់វានៅពេលដែលបងប្អូនចាក់វាចូលទៅក្នុងឆ្នាំងហើយសូមបងប្អូនបើកភ្លើងតិចតិចហើយយើងធ្វើការកូររំងាស់បែបនឹងមកហើយសម្រាប់ការរំងាស់នេះដែរសូមបងប្អូនកុំបើកភ្លើងខ្លាំងយើងបើកភ្លើងតិចតិចយើងធ្វើការកូរវាបែបនឹងមកដើម្បីឲ្យម្សៅចាហួយរបស់យើងនឹងបានរលាយល្អជាមួយនឹងទឹកផ្លែឈើរបស់យើងហើយសូមបងប្អូនកុំរំងាស់ទឹកផ្លែឈើរបស់យើងឲ្យរហូតដល់ពុះអីនៅពេលដែលវាចាប់ផ្ដើមរៀងក្ដៅអ៊ុនអ៊ុនហើយយើងធ្វើការបិទភ្លើងចាឥឡូវយើងបានកម្ដៅម្សៅចាហួយជាមួយនឹងទឹកផ្លែឈើរួចហើយជាបន្ទាប់មកទៀតយើងចាប់ផ្ដើមចាក់ម្សៅចាហួយនិងទឹកផ្លែឈើដែលយើងបានលាយចូលគ្នាអំបាញ់មិញហ្នឹងយើងចាក់វាត្រឡប់ទៅក្នុងសម្បកទឹកផ្លែឈើរបស់យើងវិញដែលយើងចាក់តាមមុខនីមួយនីមួយហើយសម្រាប់សម្បកនេះដែរបើសិនមកបងប្អូនចង់ប្រើសម្បកទឹកផ្លែឈើនេះទេបងប្អូនអាចដាក់ចាក់ classe នៅក្នុងកូនកែវតូចឬក៏ចានអីក៏បានដែរទៅតាមអ្វីដែលបងប្អូនមានចាស់ហើយបន្ទាប់ពីយើងចាក់ទឹកផ្លែឈើរបស់យើងចូលទៅក្នុងសម្បកនេះហើយគឺយើងយកវាទៅរក្សានៅក្នុងទូទឹកកករយៈពេលពី5ទៅ6ម៉ោងដើម្បីឲ្យម្សៅចាហួយរបស់យើងនឹងបានរឹងល្អចាំបន្ទាប់ពីយើងរក្សាចាហួយរបស់យើងនៅក្នុងទូទឹកករយៈពេល76ម៉ោងហើយឃើញថាចាហួយរបស់យើងបានរឹងល្អហើយចាបងប្អូនអាចមើលបានចាហួយរបស់យើងគឺវាលក្ខណៈមិនរឹងពេកហើយក៏មិនទន់ពេកដែរគឺវាស្វិតល្មមឆ្ងាញ់មែនតើចាឥឡូវនេះខ្ញុំធ្វើការកាត់យកចាហួយយើងចេញដើម្បីបង្ហាញបងប្អូនចាសម្រាប់ចាហួយនេះដែរនៅពេលមុនពេលញ៉ាំបងប្អូនអាចយកកត្រាយមកកាត់យកចាហួយយើងចេញពីសម្បកទឹកផ្លែឈើរបស់យើងដូចខ្ញុំឬក៏បងប្អូនអាចយកសាព្រាមកដួសញ៉ាំនៅក្នុងនឹងក៏បានដែរចាសម្រាប់ចាហួយរបស់យើងវាមានសភាពទន់និងស្វិតឆ្ងាញ់មែនតើហើយមានរសជាតិមិនផ្អែមពេកទេដោយសារយើងអត់បន្ថែមស្ករបន្ថែមទៀតចាសម្រាប់ម៉ាក់ម៉ាក់ដែលមានកូនតូចៗអាចសាកល្បងធ្វើចាហួយបែបនេះបានណាធានាថាកូននឹងចូលចិត្តជាចុងក្រោយសូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលបានទស្សនាវីដេអូរបស់ខ្ញុំរហូតដល់ចប់